បន្ទាប់ពីភ្លៀងធ្លាក់មួយមេធំមកពុកម៉ែបងប្អូនគឺថាទឹកពេញពីងតែម្ដងមិនចាំបាច់ហត់បូមដាក់ទេបើទឹកវាធ្លាក់ទឹកភ្លៀងចូលគឺថាពេញពីងហូរហៀទៅជាក់ស្រេបតែម្ដងពុកម៉ែបងប្អូនអើយជម្រាបសួរពុកម៉ែបងប្អូនថ្ងៃនេះមកជួបជាមួយនឹងខ្ញុំម្ដងទៀតហើយថ្ងៃនេះដែរគឺថាមកបង្ហាញសកម្មភាពខ្លះពេលប្រកាសធ្វើអីខ្លះអញ្ចឹងណាអានេះសកម្មភាពបន្ទាប់ពីភ្លៀងហើយយកមិនបងប្អូនយកមិនភ្លៀងខ្លាំងមែនតើដល់ពេលយើងលាងជើងលាងដៃហើយគឺថាមកហាកៅនេះគឺបោកហើយត្រូវតែហាបើមិនហាទេគឺថាដឹងតែថ្ងៃបន្តិចមេភ្លៀងមកទៀតហើយដឹងតែគ្មានថ្ងៃហាក៏តែម្ដងព្រោះឥឡូវឲ្យតែងឹតដល់តែម្ដងពុកម៉ែបងប្អូនគឺថាខែនេះខែគេធ្វើស្រូវធ្វើស្រែពុកម៉ែបងប្អូននិយាយពីថាឲ្យតែរបៀបថាងឹតដឹងឈូងតែម្ដងបើមិនឆ្លៀតហាក៏ទេគឺដឹងតែអត់ក៏ស្លៀកពាក់តែម្ដងពុកម៉ែបងប្អូនអើយហើយសកម្មភាពមានតែប៉ុណ្្នឹងឯងគឺធ្វើការងារពេលព្រឹកណាមានហាក៏ទៅឥឡូវនេះកំពុងតែហាពុកម៉ែបងប្អូនចឹងទស្សនាបងប្អូនទៅថាសកម្មភាពខាងមុខទៀតមានអីខ្លះយើងហាក៏ហាអីហើយបន្ទាប់មកក៏ដើរមើលដំណាំជុំវិញទៀតថាវាយ៉ាងម៉េចហើយមានផ្លែមានផ្កាយអត់ហើយនិយាយពីថានេះត្រួយតម្លាញដឹងត្រួយឃ្លោងដឹងទេពុកម៉ែបងប្អូនខ្ញុំភ្លេចបាត់ទៅនេះនិយាយពីថាផ្ការបស់វានឹងអូយឡើងពណ៌លឿងតែម្ដងហើយមានសម្ោចមានអីទៅរោមចឹងទៅប្រហែលជានៅខាងក្នុងនោះវាមានលំអងវាផ្អែមចឹងហើយមិនតាក់ទាញសម្ោចពួកខ្មុំអីហើយត្រួយនិយាយពីថាត្រួយវាវិញឡើងលាស់ខ្ចីរហូតតែម្ដងបើសិនជាបានយកស្រស់ចុចជាមួយនឹងប្រហុកជាមួយទឹកគ្រឿងអីមិនដឹងថាឆ្ងាញ់យ៉ាងម៉េចទេណាពុកម៉ែបងប្អូនបើដើមដងវិញខ្ពស់មេឃពុកម៉ែបងប្អូនអើយមិនដឹងថាធ្វើមិនបានញ៉ាំទេតតែឡើងឬក៏មិនបើមានតពុះបេះស្រួលប៉ុន្តែអត់មានតពុះហើយដោទាំងធ្លីតែម្ដងគឺថាទេសភាពស្រុកស្រែមិនខ្វះអីញ៉ាំទេគឺមានសពគ្រប់តែម្ដងឥឡូវធ្វើការលាងតែលាងអីចឹងទៅដើម្បីសម្អាតវាកុំឲ្យវាមានមេរោគអីចឹងណាធ្វើការដាក់មួយសាប៊ូមួយអីលាងចឹងទៅពុកម៉ែបងប្អូនអើយគ្មានអីធ្វើទេសការភាពតិចតួចហ្នឹងបន្ទាប់ពីគ្រូឈប់សម្រាប់ណាអញ្ចឹងនៅផ្ទះធ្វើវីដេអូចែកជូនពុកម៉ែបងប្អូនទស្សនាយើងលាងតែលាងអីចឹងទៅដាក់មួយសាប៊ូមួយអីដោះវាឲ្យជ្រះក្អែជ្រះអីចឹងពុកម៉ែបងប្អូនចាឥឡូវធ្វើការបន្ទាប់ពីលាងដាក់សាប៊ូដាក់អីហើយយកវាចម្រះជាមួយនឹងទឹកស្អាតរបស់យើងហ្នឹងចម្រះវាទៅឲ្យអស់ក្លិនសាប៊ូក្លិនអីនិយាយពីថាធ្វើការរៀងច្រើនដែរអញ្ចឹងហើយមានតាញ៉ាំទឹកមួយកែវហ្វិនទៅដើម្បីធ្វើកិច្ចការងារអីអ្វីទៀតអញ្ចឹងណាញ៉ាំទឹកមួយកែវដើម្បីមានកម្លាំងឥឡូវនេះមានលុយប្រហែលពាន់នេះធ្វើយកវាទៅទិញអីញ៉ាំតែជាគ្មានអីញ៉ាំទេនេះអត់បានទៅផ្សារអញ្ចឹងមានតែទិញអីតូបមុខចាប់ហួយនៅមុខផ្ទះហ្នឹងទិញបានពងទា3គ្រាប់មី2កញ្ចប់ដឹងថាមីញ៉ាំអត់អស់ហើយនៅតែញ៉ាំឥឡូវធ្វើការចាក់ខ្លាញ់ដើម្បីជៀនពងរបស់យើងខ្លាញ់នេះដាក់ទឹកក្តៅខូចតែម្ដងដាក់ពងទាពងអីចូលទៅពុកម៉ែបងប្អូនដាក់2គ្រាប់ចឹងទៅដើម្បីឲ្យវាឆ្អែតវាបោតែម្ដងញ៉ាំមួយគ្រាប់វាឆ្អែតចឹងដាក់2គ្រាប់តែម្ដងទៅនេះខ្លាញ់កំពុងតែក្តៅនេះដាក់ពងទាចូល2គ្រាប់ចឹងទៅគឺថាពុះខូចតែម្ដងជៀនឲ្យក្រៀមជៀនឲ្យយូរទៅវាក្រៀមឲ្យពុកម៉ែបងប្អូនខ្ញុំអត់ចូលចិត្តញ៉ាំអាអត់សក្រៀមទេដាក់ទៅក្រៀមចឹងទៅអាប៊ីខ្លោចចឹងបានចេះញ៉ាំមើលទៅដាក់ឲ្យខ្លោចចឹងឲ្យប៊ីខ្លោចចឹងទៅឲ្យវាស្រួយគេហៅថាខាងក្រៅស្រួយខាងក្នុងទន់មិនហ៎បន្ទាប់ពីយើងជៀនពងទាជៀនអីហើយនេះដាក់ជាមួយនឹងមីរបស់យើងស្រស់មីស្រស់អីយើងឲ្យទន់ចឹងទៅដើម្បីធ្វើការដាក់គ្រឿងវាចូលហើយមីនេះទិញមកពីកញ្ចប់ប៉ុន្តែអត់ដាក់ពីកញ្ចប់ទេដាក់មកកញ្ចប់ទេពុកម៉ែបងប្អូនដឹងថាញ៉ាំអត់អស់ហ៎គ្រឿងក្នុងមីមានប្រមាណដាក់ចូលតាំងប៉ុណ្ណឹងទៅដាក់ទឹកអស់ហ្មងទៅពុកម៉ែបងប្អូនអើយច្បាស់ហើយញ៉ាំដាក់ជាមួយពងទាពងអីចឹងទៅជីវិតមានតែប៉ុណ្្នឹងឯងមានតែហឺហាអីទេឲ្យធ្វើការញ៉ាំទៅអូយតំណឹងណាមើលទៅមាត់ក៏ដឹងពុកម៉ែបងប្អូនអើយមិនស្រួលតែមកកញ្ចប់ពងទា2គ្រាប់ញ៉ាំអត់អស់ទេណាពុកម៉ែបងប្អូនអត់សូវចូលចិត្តញ៉ាំមីដែរប៉ុន្តែពេលខ្លះអីចឹងទៅញ៉ាំចឹងទៅព្រោះអីអត់ដឹងថាមានអីគេញ៉ាំចឹងព្រោះបានទៅផ្សារចឹងមានតែទិញមីញ៉ាំប៉ុន្តែមីនេះឆ្ងាញ់របស់គេមីកូកអ៊ីណ្ឌូមីរសជាតិដើមអត់ហឺអូយតំណឹងនេះមើលមាត់គាត់តែឃើញចង់ញ៉ាំទៀតបាត់ដាក់មីដាក់ពងទាអីចឹងមកបើមានបន្លែកាន់តែល្អប៉ុន្តែអត់មានបន្លែពុកម៉ែបងប្អូននិយាយពីថាពងទារបស់យើងពេលជៀនឲ្យវាក្រៀមចឹងទៅវាញ៉ាំទៅវាឡើងស្រួយនៅខាងក្រៅហើយខាងក្នុងវាឡើងទន់បន្ទាប់ពីញ៉ាំហើយផឹកទឹកមួយទៅហើយញ៉ាំអត់អស់មែនពុកម៉ែបងប្អូនអើយអានេះអាគីស្រស់ស្រាយមែនតែបន្ទាប់ពីធ្លាក់ភ្លៀងធ្លាក់អីចឹងទៅវាត្រជាក់ឲ្យដីត្រជាក់អញ្ចឹងទៅវាឡើងស្រស់ស្រាយពេលឲ្យនំវាស៊ីអីចឹងទៅវាឡើងស្គាល់ម្ចាស់ដើរតាមរហូតមើលគីបានគីមួយហ្នឹងអាមិនសូវស្ងាត់ទេអត់ចេះព្រុសចេះអីមើលវាធ្វើចរិតពុកម៉ែបងប្អូនអើយចរិតវាគីនេះចេះណាស់មើលមន់មើលអីវាបដាកូនវាអូយគេថាធម្មជាតិនឹងសត្វពុកម៉ែបងប្អូនវារស់នៅបែបវាយើងរស់នៅបែបយើងអញ្ចឹងណាយើងចាំមន់ចាំទៀតអញ្ចឹងទៅគ្រាន់បានញ៉ាំមិនអស់លក់យកលុយបានចាយទៀតអញ្ចឹងវីដេអូមាន
ថ្ងៃហ្នឹងមានតែប៉ុណ្្នឹងពុកម៉ែបងប្អូនសូមជួយចុច subscribe ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗបាយបាយជម្រាបលា